បុរសជាអ្នកដឹកជញ្ជូនម្នាក់បានដឹកភីសាទៅកាន់ផ្ទះបុរសម្នាក់ហើយគាត់ក៏បានក្រឡេកឃើញរូបសង្សាររបស់គាត់ថតជាមួយនឹងបុរសម្នាក់នោះរួយគាត់ក៏និយាយថានោះគឺជាសង្សាររបស់ខ្ញុំហេលោកកុំនិយាយលេងណាធ្វើបែបនេះកូននឹងមិនទទួលបានលុយធីបទេទេខ្ញុំមិនបាននិយាយលេងទេនេះគឺជាសង្សាររបស់ខ្ញុំនាងឈ្មោះអាមីតើលោកឈួតទេអូតើលោកស្គាល់ឈ្មោះនាងដោយរបៀបណា អរគុណបងៗខ្ញុំហើយលោកចាក់ចេញពីទីនេះព្រាមទៅខ្ញុំនិយាយមែនតែនណាមើលនេះអីគេរូបនេះលោកជាអ្នកកាត់តមែនចាំមួយភ្លែតខ្ញុំនឹងបញ្ឆោតតាំងឲ្យលោកឃើញហើយបងរស់ជាអ្នកដឹកជញ្ជូនក៏បានខលវីដេអូខលទៅកាន់សង្សាររបស់គាត់ខាងស្រីក៏បានលើកទូរស័ព្ទរួចក៏និយាយថាសួស្តីបងសម្ឡាញ់បាទសួស្តីអូនសម្ឡាញ់តើពួកយើងអាចជួបគ្នានៅថ្ងៃនេះបានទេ អូអត់ទេបងសំឡាញ់ឲ្យអូនសុំតោះថ្ងៃនេះអូនរវល់ហើយអូននឹងទៅជួបបងនៅថ្ងៃស្អែកបងយល់ព្រមទេអូខេអូនសំឡាញ់នាងរវល់ក៏ព្រោះតែនាងមកជួបខ្ញុំនៅថ្ងៃនេះដូចនេះនាងកំពុងតែលេងសើចជាមួយនឹងពួកយើងទាំងពីរអ្នកហើយខ្ញុំនឹងឲ្យមេរៀនដល់ល្អមួយសម្រាប់នាងទេទេទេចាំមកផ្លែតការបោះអាក្រាធម្មតាធម្មតាបែបនេះគឺវាមិនគ្រប់គ្រាន់សម្រាប់អវ័យដែលនាងបានធ្វើចំពោះយើងទាំងពីរអ្នកនោះទេបាទលោកនិយាយត្រូវហើយខ្ញុំមានគំនិតមួយ បងសម្ឡាញ់អូនមកដល់ហើយតើបងនៅទីណារួយនាងក៏បានក្រឡេកឃើញនារីម្នាក់ទៀតនៅក្នុងផ្ទះនោះហើយនាងក៏បានសួរថាតើនាងជាអ្នកណានារីម្នាក់ទៀតនោះក៏បានតបថាតើនាងជាអ្នកណាតើនាងមកដល់ផ្ទះខ្ញុំមានការអីដែរអីគេផ្ទះរបស់នាងខ្ញុំបានរស់នៅផ្ទះនេះជាមួយនឹងសងសារបស់ខ្ញុំហើយនាងកំពុងស្លៀកនោះគឺជារូបរបស់ខ្ញុំទេសងសារបស់ខ្ញុំបានឲ្យរូបនេះមកខ្ញុំក្នុងថ្ងៃខួបរបស់ពួកយើង តើគាត់បានដាក់រុខធត់របស់នាងតាំងមែនទេ?ហើយពេលនោះបារះនោះក៏បានមកដល់។លោកមកដល់ល្មម។តើលោកអាចបញ្យល់រឿងរ៉ាវទាំងអស់នេះឲ្យខ្ញុំយល់បន្តិចបានទេ?ហើយអ្វីបានជាស្រីមេធននេះស្លៀករ៉ូបរបស់ខ្ញុំអូនសំឡាញ់។តើអូនអត់អីទេ?អូនអត់អីទេប៉ុន្តែស្រីឈួតមេធននេះធ្វើឲ្យអូនភ័យខ្លាចខ្លាំងណាស់។ចេញពីទីនេះភ្លាមឬក៏ចង់ឲ្យខ្ញុំទៅទៅប៉ូលីស?តើមានរឿងអ្វីកើតឡើង?តើលោកចង់បាយពីខ្ញុំបែបនេះមែនទេ? អីខ្ញុំមិនដាច់ស្គាល់នាងទេលោកនិយាយថាម៉េចនាងឆាប់ចេញពីផ្ទះខ្ញុំភ្លាមទៅតើលោកមានដឹងទេថាខ្ញុំមិនដាច់ខាតពីលោកតរតែសោះលោករស់នៅជាមួយនឹងក្មេងតូចរបស់លោកតរទៅទៀតច๊ะហើយបុរសនោះក៏បានខកទៅកាន់បុរសដែលជាអ្នកដឹកជញ្ជូនខ្ញុំគិតថានាងប្រហែលជាទៅរកលោកហើយសួស្តីបងសម្ឡាញ់ថ្ងៃនេះអូនចេញពីធ្វើការលឿនសុំទោសតានាងជាអ្នកណា តើបងបាត់ការចងចាំមែនទេអូនគឺជាអាមីដែលត្រូវជាមិត្តស្រីរបស់បងណាអូខ្ញុំសុំទោសកញ្ញាប៉ុន្តែខ្ញុំមានមិត្តស្រីហើយអូបងសម្លាញ់ឲ្យអូនសុំទោសដែលអូនមកយឺតសួរស្រីអូនសម្លាញ់គឺនាងទៀតហើយតើអ្នកទាំងពីរស្គាល់គ្នាមែនទេចាអត់ទេកុំកុហកនាងបាននៅផ្ទះមិត្តប្រុសរបស់ខ្ញុំម្នាក់ទៀតអីម៉េចមិន នាងនិយាយថានាងនៅផ្ទះមាត់ប្រុសរបស់នាងមែនចឹងមានន័យថានាងមានមាត់ប្រុសច្រើនមែនទេនាងមិនចាំបាច់ສົមទោសអីទេពួកយើងបានដឹងពីការពិតអស់ហើយតែលោកមិនអាចចាក់ចែងពីខ្ញុំម្ដងទាំងពីរអ្នកចឹងបានទេវាហួសពេកហើយគ្មានណាមេនណាប្រពន្ធត្រូវការនាងតទៅទៀតទេធ្វើជាមនុស្សក៏ចង់ជិះទូកពីរអីបើស្រឡាញ់ណាមេនណាត្រូវស្រឡាញ់ឲ្យប្រកាសហើយនឹងមានភាពស្មោះត្រង់ជាមួយនឹងគេ អមអាចជាលោកពូថាកុនសាយក៏រួចត្រីរស់ក៏រួច